សូមពុកម៉ែបងប្អូនជួយចុច like និងចុចជីវឬចុច subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានហោរាសាស្ត្រព្រមទាំងការទូទាយជាមួយខ្ញុំបាទច្រៀងរាល់ថ្ងៃបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅក្បួនទូទាយនិងរិស័យឆ្នាំទាំង12នៅក្នុងថ្ងៃសៅរ៍ទី19ខែមិនិនាឆ្នាំ2022ជាមួយខ្ញុំបាទដូចតទៅនៅក្នុងថ្ងៃសៅរ៍នេះទិវាចស្ថិតនៅមុខក្រោយទេវតាហាមរឹសការសង់ផ្ទះការចូលស្លេកដណ្ដឹងកូននិងរៀបមង្គលការគឺមិនបានល្អប្រសើរឡើយនាំឲ្យមានការបែកបាក់គ្នាបើជួញដូរគោក្របីក៏មិនបានកាក់កបដែរការមើលទិសបេះដូងរស់ក្នុងការធ្វើដំណើរឬការប្រកបមុខរបរផ្សេងអស់លោកអ្នកត្រូវប្រកាន់យកតាមទិសបេះដូងរស់នេះគឺថ្ងៃសៅរ៍នេះនឹងបានសុខនិងជោគជ័យនៅខាងទិសទក្សិណបើមើលទិសបេះដូងស្លាប់នៅថ្ងៃសៅរ៍នេះផងកុំចោលយាត្រាទៅទិសឧត្តរធ្វើអ្វីមិនគួរប្រសើរឡើយចំពោះការមើលតាមទំនាយជ័យឬក្នុងការអង្គុយឲ្យមានសិរីសួស្តីជ័យមង្គលក្នុងការរៀបមង្គលការឬសែនព្រេងផ្សេងនិងបើចង់ទទួលបានជោគជ័យក្នុងការលេងល្បែងអ្វីមួយនោះសូមអង្គុយនៅខាងទិសទក្សិណបែរមុខទៅរកទិសពាយ័ព្យទំនាយទីថាបើកាលណាបានប្រតិបត្តិតាមនេះពិតមែនពិតជាមានជោគជ័យគ្រប់កលៈទេសៈចំពោះការមើលតាមក្បួនកាក់ក្របាតជាងក្រឡាក្នុងការចេញដំណើរពីផ្ទះប្រកបទៅដោយជោគជ័យនិងសិរីសួស្តីមួយថ្ងៃពេញនៅក្នុងថ្ងៃសៅរ៍នេះពុកម៉ែបងប្អូនត្រូវដឹងម៉ោងសុកម៉ោងគ្រោះម៉ោងលៀបដូចខាងក្រោមបាទចេញដំណើរពីផ្ទះចាប់ពីមាន់រងាវទៅដល់ម៉ោង 6 កន្លះព្រឹកទំនាយទីថាជាម៉ោងយប់ព្រឹកគឺជាម៉ោង 01 មានន័យថាការធ្វើដំណើរឬធ្វើចំនួនផ្សេងមិនល្អឡើយជាពិសេសមិនគួរធ្វើដំណើរឆ្ងាយឡើយហើយបើធ្វើដំណើរគួរប្រយ័ត្នចរាចរណ៍ខ្ពស់បំផុតនៅក្នុងចន្លោះម៉ោងនេះបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 6 កន្លះដល់ម៉ោង 11 ព្រឹកនៅចន្លោះម៉ោងនេះគឺជាម៉ោង 04មានន័យថានៅចន្លោះម៉ោងនេះគឺល្អណាស់ធ្វើអ្វីនឹងទទួលបានជោគជ័យគ្មានគ្រោះកាចអ្វីអាចជួបបានឡើយគឺមានតែទទួលបាននៅលៀបបរិបូរណ៍បាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 11 ព្រឹកដល់ម៉ោង 2 រសៀលគឺជាម៉ោងកាក់ក្របាតជាម៉ោងអន្តរាយធ្វើជំរុញរកស៊ីជួញដូរផ្សេងមិនគួរចេញនៅម៉ោងនេះឡើយអាចនឹងត្រូវបាត់បង់ទ្រព្យសម្បត្តិអន្តរាយជាមិនខានឬក៏មិនត្រូវបោះទុនរកស៊ីឡើយបាទចេញដំណើរពីផ្ទះចាប់ពីម៉ោង 2 រសៀលដល់ម៉ោង 5 ល្ងាចគឺទទេគ្មានអ្វីសោះមានន័យថាមិនបានទទួលលាភអ្វីឡើយហើយក៏មិនជួបគ្រោះអ្វីនោះដែរបាទចេញដំណើរពីផ្ទះចាប់ពីល្ងាចម៉ោង 5 ទៅដល់ម៉ោងចូលគេងវិញគឺជាម៉ោង 02 ជាម៉ោងសុខសាន្តធ្វើដំណើរទៅណាមកណាគឺបានសុខល្អណាស់នៅក្នុងចន្លោះម៉ោងនេះនៅថ្ងៃសៅរ៍នេះសូមធ្វើការបួងសួងឲ្យខ្លាយជាថ្ងៃលៀងគ្រូចង្រៃសិតត្រូវប្រែខ្លាយជាមិត្តនិងត្រូវជាថ្ងៃនាំលៀបនឹងទ្រព្យសម្បត្តិឡើងខ្ពស់សម្រាប់ឆ្នាំទាំង12នេះបាទជាបន្តសូមពុកម៉ែបងប្អូនតាមដានស្ដាប់នៅរិស័យឆ្នាំទាំង12ជាមួយ Channel យើងខ្ញុំដូចតទៅឆ្នាំជូតកណ្ដុរនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតវិញខ្លាចជាអ្នកមានទ្រព្យស្ដុកស្ដម្ភម៉ោងនៃលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ888យកលៀបសមិទ្ធមានជាន់ខ្ពស់និងប្រទានសមិទ្ធមហាសិទ្ធិមានលៀបធំចូលផ្ទះមានប្រាក់មិនខ្វះចៃឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំជូតការងាររកស៊ីជួញដូរនៅតែកាក់កបល្អដដែលទេក្នុងថ្ងៃនេះទោះជាលោកអ្នកប្រកបការងារអ្វីក៏ដោយគឺត្រូវញាប់ដៃញាប់ជើងបន្តិចព្រោះឱកាសល្អមិនមានច្រើនតទៅទៀតឡើយហើយក៏មិនត្រូវមានចិត្តស្ទាក់ស្ទើរផងដែរក្នុងថ្ងៃនេះដែរលោកអ្នកក៏ជាមនុស្សពូកែខាងសម្ដីវោហាខ្លាំងក្លាម្នាក់ដែរព្រោះបើទោះជាបាននិយាយស្ដីអ្វីក៏ដោយក៏តែមានគេចូលចិត្តស្ដាប់និងត្រង់ត្រាប់ធ្វើតាមបង្គាប់បញ្ជាទៀតផងក្រៅពីនេះបើលោកអ្នកមានដំណើរទៅណាមកណាគឺប្រកបតែសេចក្តីសុខសែមសាន្តទាំងពេលទៅនិងត្រឡប់មកវិញចំណែកនៅសញ្ចេតនាគូស្វាមីភរិយាក្នុងខែនេះវិញមានភាពលោកល្អល្អណាស់ឆ្នាំឆ្លូវគោនាំលៀបអុកញ៉ាចិញ្ចឹមមានសំណាងឈ្នះអស់មាសស្ត្រូវប្រាថ្នាអ្វីគឺតែងបានសម្រេចនិងអនាគតវិញបានក្លាយជាសិទ្ធិកហបតីឬក៏អភិជនជាន់ខ្ពស់ម៉ោងនៃលៀបសំណាងគឺម៉ោង 8 ព្រឹកដល់ម៉ោង 7 យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ45និងលេខ66សូមខមមិនលេខ689យកលៀបសមិទ្ធមហាសិទ្ធិនិងប្រទានសមិទ្ធមហាសិទ្ធិមានលៀបធំចូលផ្ទះមាសប្រាក់មិនខ្វះចៃឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំឆ្លូវ
ការងាររកស៊ីជួញដូរបានកាក់កបល្អណាស់ក្នុងថ្ងៃនេះឱកាសល្អបានមកដល់ហើយលោកអ្នកត្រូវវិវ័យញាប់ដៃញាប់ជើងបន្តិចព្រោះពេលវេលាជាមាសប្រាក់ធ្វើច្រើនបានច្រើនតែលើលោកយ៉ាងណាជួកុំមានចិត្តលុបលួនឲ្យសោះប្រយ័ត្នបើជាកាត់រឿងរ៉ាវអាចបងខាតលៀបសការៈវិញចំពោះមនោសញ្ចេតនាគូស្វាមីភរិយាក្នុងខែនេះបានទោះបីជាមានរឿងរ៉ាវកម្មរកុបបន្តិចបន្តួចក្តីតែក៏មិនប៉ះពាល់ដល់សុភមង្គលគ្រួសារដែរឆ្នាំខាលខ្លានាំលៀបឧបរាជចិញ្ចឹមមានលៀបមានជ័យរិស័យខ្ពស់ណាស់មានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 5 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចទាំងឈាមជ្រូកលេខនៃលៀបសំណាងគឺលេខ 27 និងលេខ 49 សូមខមមិនលេខ 111 យកលៀបសមិទ្ធអភិជននិងប្រទានសមិទ្ធមហាសិទ្ធិមានលៀបធំចូលផ្ទះមានប្រាក់មិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកាត់ឆ្នាំខាលនៅថ្ងៃនេះលុយកាក់ល្អប្រសើរណាស់មានបន្ថែមខ្ទង់ចំណូលច្រើនទៀតផងដូច្នេះបើលោកអ្នកធ្វើអ្វីកុំរងចាំយូរពីព្រោះថាផលជាផ្លែផ្កាតែងហូចមកវិញជានិច្ចសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញដោយសារដួងរាសីងើបឡើងខ្ពស់ដូចនេះទោះជួញទីជិតឆ្ងាយលោកអ្នកអាចរកផលកម្រៃហូរចូលមួយចូលបំពេញបំពង់ផងដែរចំណែកការធ្វើដំណើរទីជិតឆ្ងាយជួបភាពសុខដុមទាំងពេលទៅនិងត្រឡប់មកវិញរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំទោះមានការស្មុគស្មាញក្តីបើលោកអ្នកធ្វើការដោះស្រាយតែងជួបផលសម្រេចជានិច្ចឆ្នាំថោះទន្សាយមន្ត្រីចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតវិញនោះក្លាយជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង 5 ព្រឹកដល់ម៉ោង 6 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌សនិងខ្មៅលេខនៃលៀបសំណាងគឺលេខ 1 និងលេខ 69 សូមខមមិនលេខ 168 យកលៀបសមិទ្ធមហាសិទ្ធិនិងប្រទានសមិទ្ធមហាសិទ្ធិមានលៀបធំលុយចូលហេងចំពោះអស់លោកអ្នកដែលកាត់ឆ្នាំថោះនៅក្នុងថ្ងៃនេះបើលោកអ្នកមានការចាត់ចែងកិច្ចការងារចាស់ឬកិច្ចការងារដែលនៅសេសសល់ពីមុនមកគឺតែងប្រផលល្អនៅពេលក្រោយវិញជានិច្ចការងារជោគជ័យគ្រប់ផែនការសុទ្ធតែដំណើរការដោយរលូនចំណែកបញ្ហាលុយកាក់វិញនោះឱកាសរកប្រាក់ធំនឹងមកដល់សូមកុំឲ្យខកខានឲ្យសោះសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការចម្រើនលូតលាស់ទៅមុខដូច្នេះជាឱកាសល្អក្នុងការផ្លាស់ប្ដូរមុខរបរថ្មីឬបើធ្វើចំនួនទូចធំបំផុតការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសែនសានដូចសមមួយដងចំណែកបញ្ហាសម្ព័ន្ធស្នេហាប្រុសស្រីវិញនោះមនោសញ្ចេតនាទាំងពីរអ្នកត្រូវជជែកគ្នាឲ្យបានច្រើនដើម្បីស្វែងយល់បំណងប្រាថ្នារបស់គ្នាទើបមនោសញ្ចេតនារីកចម្រើនល្អប្រសើរឆ្នាំរោគអ្នកក្រៀតមានបារមីដែលចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុចធំដើម្បីឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសម្បត្តិមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង 6 ព្រឹកដល់ម៉ោង 8 យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនៃលៀបសំណាងគឺលេខ 19 និងលេខ 29 សូមខមមិនលេខ 555 យកលៀបសម្បត្តិសំពៅលួងនិងប្រទានសមិទ្ធមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកដែលកាត់ឆ្នាំរោងការងាររកស៊ីជួញដូរបានកាក់កបល្អណាស់ក្នុងថ្ងៃនេះឱកាសល្អបានមកដល់ហើយលោកអ្នកត្រូវវិវ័យញាប់ដៃញាប់ជើងបន្តិចព្រោះពេលវេលាជាមាសប្រាក់ធ្វើច្រើនបានច្រើនតែលើលោកយ៉ាងណាជួកុំមានចិត្តលុបលួនឲ្យសោះប្រយ័ត្នបើជាកាត់រឿងរ៉ាវអាចបងខាតលៀបសការៈវិញចំពោះមនោសញ្ចេតនាគូស្វាមីភរិយាក្នុងខែនេះបើទោះបីជាមានរឿងរ៉ាវកម្មរកុបបន្តិចបន្តួចក្តីតែក៏មិនប៉ះពាល់ដល់សុភមង្គលគ្រួសារដែរឆ្នាំអសាញ់ពោះនាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតក្លាយជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង 4 ព្រឹកដល់ម៉ោង 7 ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌បៃតងនិងក្រហមលេខនៃលៀបសំណាងគឺលេខ 77 និងលេខ 99 សូមខមមិនលេខ 899 យកលៀបសម្បត្តិទេវតាទ្រព្យមាសប្រាក់កៅកងនិងប្រទានសមិទ្ធមហាសិទ្ធិមានលៀបធំលុយចូលហេងចំពោះអស់លោកអ្នកដែលកាត់ឆ្នាំអសាញ់នៅក្នុងថ្ងៃនេះបើគុណធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងបន្តិចព្រោះថាមានផលមិនសូវល្អងាយឈានចូលនាំពិបាកក្នុងការត្រូវរិចពន្ធផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានភាពកាក់កបគ្រាន់បើបន្តិចវិញតែយ៉ាងណាលោកអ្នកគុំគប្បីសែបគប់លបែងស៊ីសងឡើយនាំកើតឧបទ្រពចង្រៃរកតែរឿងដាក់ខ្លួនការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសែនសានទាំងពេលទៅនិងត្រឡប់មកវិញរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពជឿនលឿនទៅមុខនិងកំពុងបើកគេហទំព័រថ្មីសម្រាប់លោកអ្នកហើយ
ឆ្នាំមមីសេះទេវតាចិញ្ចឹមនាំលៀបនាំជ័យនាំសុភមង្គលមានមនុស្សម្នាជាច្រើននាំគ្នាស្រឡាញ់រាប់អានសាទរម៉ោងនៃលៀបសំណាងគឺម៉ោង7ព្រឹកដល់ម៉ោង7ល្ងាចពណ៌នៃលៀបសំណាងគឺពណ៌ទឹកក្រូចនិងពណ៌សលេខនៃលៀបសំណាងគឺលេខ77និងលេខ89សូមខមមិនលេខ555យកលៀបសម្បត្តិសំពៅលួងនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះអស់លោកនៅកាត់ឆ្នាំមមីនៅថ្ងៃនេះដោយសារជាអូនឡើងខ្ពស់ជប់មករហូតដូចនេះតើផលល្អសម្រាប់លោកអ្នកចង់បំពេញការងារផ្នែកប្រកាសឬការធ្វើកិច្ចសន្យាអ្វីមួយផងការរស់នៅមានភាពសុខដុមនិងកំពុងស្រួលស្រួលគ្នាប្រសើរគួរសមសម្រាប់លោកអ្នកប្រកបរបររកស៊ីជួញដូរវិញទោះបើចង់ចេញធ្វើចំនួនទីជិតឆ្ងាយគឺផលកម្រៃហុចមកវិញគួរសមផងការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសេមសាន្តទាំងពេលទៅនិងត្រឡប់មកវិញរីឯបញ្ហាសេចក្តីស្នេហាកំឡុកក្រមុំបើចង់ធ្វើការជ្រើសរើសគូស្រករគឺតែងជួបគូព្រេងពិតរួចសេចក្តីប្រាថ្នាឆ្នាំមមេប្រពេលនេះមន្ត្រីចិញ្ចឹមធ្វើកិច្ចការអ្វីមួយអ្នកតែងមានគំនិតជ្រះថ្លាហើយបើប្រាថ្នាអ្វីគឺតែងបានសម្រេចបើធ្វើការតូចធំតែងមានអ្នកគ្រប់គ្រងនិងទំនុកបំរុងសពគ្រប់បែបយ៉ាងម៉ោងនៃលៀបសំណាងគឺម៉ោង8ព្រឹកដល់ម៉ោង10យប់ពណ៌នៃលៀបសំណាងគឺពណ៌ប្រផេះនិងបៃតងលេខនៃលៀបសំណាងគឺលេខ20និងលេខ66សូមខមមិនលេខ789យកលៀបសម្បត្តិដែលមានជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកនៃកាត់ឆ្នាំមមែក្នុងថ្ងៃនេះបុគ្គលិកកម្មករដែលបម្រើការងារនៅតាមក្រសួងមន្ទីរក្រុមហ៊ុនឬរោងចក្រនានាតោងចេះរងាប់ចិត្តឲ្យបានត្រជាក់ដាច់ខាតមិនត្រូវបង្ករឿងឈ្លោះប្រកែកជាមួយចៅហ្វាយនាយឬថៅកែឡើយពុំនោះទេអាចបាត់បង់តួនាទីនិងកន្លែងធ្វើការជាក់ជាមិនខានបើជាបុរសវិញហាមបង្ករឿងរ៉ាវឈ្លោះប្រកែកជាមួយស្ត្រីភេទប្រយ័ត្នប្រុសប្រកែកស្រីប្រកាន់ក្នុងថ្ងៃនេះដែរបើលោកអ្នកមានដំណើរទៅណាមកណាត្រូវយកចិត្តទុកដាក់ចំពោះបញ្ហាសុខភាពផ្ទាល់ខ្លួនជាពិសេសចំពោះអ្នកបើកបរយានយន្តគ្រប់ប្រភេទតោងតែមានស្មារតីប្រុងប្រយ័ត្នជាប់ជានិច្ចព្រោះគ្រោះថ្នាក់តែមានគ្រប់វិនាទីឆ្នាំវកស្វាមន្ត្រីចិញ្ចឹមមានបារមីដូចចេះមានអំណាចមានមនុស្សជួយជ្រោមជ្រែងការងារទុច្ចធំធ្វើឲ្យអនាគតអ្នកបានក្លាយជាមនុស្សមានសមត្ថមហាសាលម៉ោងនៃលៀបសំណាងគឺម៉ោង4ព្រឹកដល់ម៉ោង9យប់ពណ៌នៃលៀបសំណាងគឺពណ៌ខ្មៅនិងពណ៌សលេខនៃលៀបសំណាងគឺលេខ69និងលេខ99សូមខមមិនលេខ899យកលៀបសម្បត្តិទេវតាទ្រព្យមាសប្រាក់កៅកងនិងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលហូហៀចំពោះអស់លោកអ្នកនៃកាត់ឆ្នាំវោកការងារនៅថ្ងៃនេះលោកអ្នកចាំបាច់ត្រូវវិនិយោគកម្លាំងកាយកម្លាំងចិត្តឲ្យបានច្រើនទើបអាចសង្ឃឹមបានលទ្ធផលដូចគោលបំណងត្រឡប់មកវិញហើយបើលោកអ្នកជួបបំពេញកិច្ចការងារអ្វីមួយក៏ដោយតើតើមានការប្រយ័ត្នប្រយែងនិងគិតគូរឲ្យបានគ្រប់ជ្រុងជ្រោយពីព្រោះថាផលលំបាកក៏ងាយធ្លាក់មកត្រូវរត់ពន្ធមិនតិចដែរទេចំណែកលុយកាក់វិញនោះមានប្រាក់ចំណូលល្អគួរសមតែចំណាយច្រើនបន្តិចដូច្នេះលោកអ្នកត្រូវសម្រួលផែនការចំណាយឲ្យសមហេតុផលទើបមានសល់សម្រាប់សន្សំទុកនៅថ្ងៃមុខការធ្វើដំណើរទីជិតឆ្ងាយពុំសូវមានសុវត្ថិភាពទេពិសេសប្រយ័ត្នក្រុមមនុស្សបៀតបៀនយាយីដោយប្រការណាមួយទំនោរសញ្ចេតនាអ្នកនៅលាគូព្យាយាមចេញក្រៅជួបទាក់ទងជាមួយមនុស្សគ្រប់គ្នាខ្លះនោះឱកាសនឹងអាចបានជួបគូព្រេងផងក៏ថាបានឆ្នាំបកែមន់នាំលៀបសិទ្ធិចិញ្ចឹមមានបញ្ញាឆ្លៀសវៃមានគំនិតភ្លឺថ្លាហើយអនាគតខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង8យប់ពណ៌នៃលៀបសំណាងគឺពណ៌សនិងលឿងលេខនៃលៀបសំណាងគឺលេខ48និងលេខ59សូមខមមិនលេខ666ជុកលៀបសម្បត្តិខាបតីជាន់ខ្ពស់និងប្រទានសម្បត្តិមហាសិទ្ធិមានលៀបមានជ័យមានលុយចូលមិនខ្វះចាយឡើយចំពោះអស់លោកអ្នកដែលកើតឆ្នាំបូកាលោកអ្នកនឹងមានឱកាសល្អច្រើនអាចឲ្យប្រកបការងារបានពេញដៃពេញជើងប៉ុន្តែក៏មានគូប្រជែងជាប់ជាប្រចាំផងដែរហេតុនេះមុននឹងប្រកបកិច្ចការងារអ្វីមួយចូលលោកអ្នកមានការប្រុងប្រយ័ត្នឲ្យបានម៉ឺងម៉ាត់បន្តិចព្រោះរមែងមានតែអ្នកចាំឈ្នានីសភាពមានបានរបស់លោកអ្នកតែប៉ុណ្ណោះបើជាអ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការលូតលាស់ទៅមុខដោយសន្សឹមមិនខាតបង់ទេរីឯបញ្ហាស្នេហាគឺមានស្ថានភាពដូចធម្មតាទេមិនមានអ្វីជាផលរមាស់ឡើយឆ្នាំចសំណក់នាំលៀបនាំជ័យនាំសុភមង្គលប្រាថ្នាអ្វីគឺតែងបានសម្រេចហើយអនាគតវិញនោះខ្លាចជាអ្នកមានទ្រព្យស្រុកស្ដំម៉ោងនៃលៀបសំណាងគឺម៉ោង6ព្រឹកដល់ម៉ោង6ល្ងាច
ពណ៌នៃលេខសំណាងគឺពណ៌សនិងពណ៌ក្រហមលេខនៃលេខសំណាងគឺលេខ11និងលេខ61សូមខមមិនលេខ555យកលាភសម្បត្តិអភិជននិងប្រទានសម្បត្តិមហាសិទ្ធិមានលាភមានជ័យមានលុយចូលហូហីមិនខ្វះចាយឡើយចំពោះអស់លោកនៅការឆ្នាំចនៅថ្ងៃនេះផលដែលលោកអ្នកទទួលបានស័ក្តិសិទ្ធិជាងគេគឺរង្វាន់លើកទឹកចិត្តតាមគុណបំណាច់សេចក្តីស្រឡាញ់រាប់អានទឹកចិត្តស្មោះសរនិងការទទួលស្គាល់ពីចៅហ្វាយនាយដែលស្ថានភាពនេះនឹងកើតមានដល់លោកអ្នកនៅក្នុងថ្ងៃនេះសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរវិញមានការរីកលូតលាស់ចម្រើនគួរសមនិងបើអាចពង្រីកមុខរបរបន្ថែមទៀតក៏ល្អដែររីឯបញ្ហាស្នេហានឹងបានជួបប្រទះនឹងសេចក្តីស្នេហាបរិសុទ្ធចំណែកអ្នកមានគូហើយនឹងមានបុត្រទីស្រឡាញ់ពេញចិត្តពោលពេញទៅដោយសុភមង្គលឆ្នាំគោជ្រូកនាំលាភឧបរាជចិញ្ចឹមជួបតែរឿងល្អៗក្នុងជីវិតមានលាភមានសំណាងជួបតែមនុស្សជួយជ្រោមជ្រែងសម្រាប់រាល់ក្តីបំណងម៉ោងនៃលាភសំណាងគឺម៉ោង5ព្រឹកដល់ម៉ោង6ល្ងាចពណ៌នៃលាភសំណាងគឺពណ៌សនិងផ្កាឈូកលេខនៃលាភសំណាងគឺលេខ21និងលេខ82សូមខមមិនលេខ168យកលាភសម្បត្តិទេវតាទ្រព្យនិងប្រទានសម្បត្តិមហាសិទ្ធិមានលាភធំលុយចូលហេងមិនខ្វះចាយឡើយចំពោះអស់លោកអ្នកនៃការឆ្នាំកុលនៅក្នុងថ្ងៃនេះបើគុំធ្វើអ្វីក៏បីមានការប្រយ័ត្នប្រយែងបន្តិចព្រោះថាមានផលមិនសូវល្អងាយឈានចូលនាំពិបាកក្នុងការត្រូវរួចពន្ធផងសម្រាប់អ្នកប្រកបមុខរបររកស៊ីជួញដូរមានភាពកាក់កបគ្រាន់បើបន្តិចវិញតែយ៉ាងណាលោកអ្នកគុំក៏បីសេពគប់លបែងស៊ីសងឡើយនាំកើតឧបទ្រពចង្រៃរកតែរឿងដាក់ខ្លួនការធ្វើដំណើរទីជិតឆ្ងាយជួបសេចក្តីសុខសេនសានទាំងពេលទៅនិងត្រឡប់មកវិញរីឯមនោសញ្ចេតនាស្នេហាកំឡោះក្រមុំមានភាពជឿនលឿនទៅមុខនិងកំពុងបើកគេហទំព័រថ្មីសម្រាប់លោកអ្នកហើយបាទប្រិយមិត្តពុកម៉ែបងប្អូនទាំងអស់គ្នានីតិហោរាសាស្ត្រនៅក្នុងថ្ងៃនេះដល់ទីបញ្ចប់សូមកុំភ្លេចតាមដានជាមួយខ្ញុំបាទជាបន្តទៀតនៅថ្ងៃស្អែកសូមជូនពរពុកម៉ែបងប្អូនទាំងអស់គ្នាឲ្យជួបតែសេចក្តីសុខរបស់ណាខ្វះសូមឲ្យមានរបស់ណាគ្មានសូមឲ្យនិមិត្តកើតឯងរបស់ណាឆ្ងាយសូមឲ្យមកចិត្តសូមពុកម៉ែបងប្អូនជួយចុច like និងចុចជាវរួចដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា